លោកសាយនរ៉ាប្រេកញារងអមស្លាដំបងខេត្តកំពង់ធំដឹកនាំកម្លាំងឡោមព័ទ្ធផ្ទះលោកញ៉ែមសុផលដើម្បីនាំខ្លួនមកកាន់តុលាការយុទ្ធនាការឡោមព័ទ្ធផ្ទះរបស់លោកញ៉ែមសុផលដើម្បីនាំខ្លួនមកកាន់តុលាការតាមដីកាប្រេកញាអមស្លាដំបងខេត្តកំពង់ធំដឹកនាំដោយលោកសាយនរ៉ាប្រេកញារងអមស្លាដំបងខេត្តកំពង់ធំព្រមទាំងកម្លាំងប៉ូលីសព្រំប្រទាននិងលោកញ៉ែមឈុនលីអធិការក្រុងសឹងសែនកម្លាំងប៉ុស្តិ៍រដ្ឋបាលសង្កាត់សយៅកាលពីរសៀលម៉ោង 3:30 នាទីថ្ងៃទី 18 ខែកក្កដាឆ្នាំ 2014 ស្ថិតនៅខាងក្រោយសាលារៀនបឋមសិក្សាតាពាំងវែងស្ថិតនៅភូមិពោធិ៍សែនស្នាយសង្កាត់សយៅក្រុងសឹងសែនខេត្តកំពង់ធំតាមរបាយការណ៍ករណីដែលឈានដល់ការចាប់ខ្លួនលោកញ៉ែមសុផលគឺត្រូវបានអនុវត្តតាមដីកាសាលាដំបងខេត្តកំពង់ធំលេខ45ពោសពោតូ14ចេញដោយចៅក្រមស៊ើបសួរអ៊ិតវណ្ណៈតាមសំណុំរឿងព្រំប្រទានលេខ185ចុះថ្ងៃទី 31 ខែមិថុនាឆ្នាំ 2014ដោយចោទប្រកាន់ពីឈ្មោះលោកញ៉ែមសុផលឈ្មោះកំណើតឈឹមជួអតីតមន្ត្រីកងរាជអាវុធហត្ថត្រូវបានក្រសួងការពារជាតិសម្រាប់ដកចេញដែលមានប្រពន្ធឈ្មោះសុនច័ន្ទលេវីមានកូន2នាក់លោកញ៉ែមសុផលឬលោកឈឹមឈួរត្រូវបានចោទប្រកាន់ចំនួន4ករណីទី1ធ្វើឲ្យខូចខាតដោយចេតនាទី2ហិង្សាដោយចេតនាមានអាវុធទី3គំរាមកំហែងថានឹងសម្លាប់ទី4ការកាន់កាប់អាវុធដឹកជញ្ជូនអាវុធដោយគ្មានលិខិតអនុញ្ញាតជនសង្ស័យបានប្រព្រឹត្តកាលពីថ្ងៃទី2ខែកក្កដាឆ្នាំ 2014 ស្ថិតនៅភូមិសាឡែកឃុំសាឡាវិស័យស្រុកប្រាសាទបាឡាំងខេត្តកំពង់ធំកន្លងមកសកម្មភាពចុះឡោមព័ទ្ធផ្ទះលោកញ៉ែមសុផលត្រូវបានដឹកនាំដោយលោកសាយនរ៉ាប្រេកញារងអមសាលាដំបងខេត្តកំពង់ធំព្រមទាំងកម្លាំងសមត្ថកិច្ចប៉ូលីសជិត30នាក់ត្រូវបានសម្រុកចូលឆាយឆេរនៅក្នុងបរិវេណផ្ទះនិងក្រៅបរិវេណផ្ទះតែជនសង្ស័យបានរត់គេចខ្លួនមុនពេលសមត្ថកិច្ចទៅដល់ក្រោយពីឆាយឆេររុករកគ្រប់ធានកោះក៏មិនប្រទះជនសង្ស័យតែត្រូវបានគេប្រទះឃើញឈើកញ្ញុងចំនួន56ដុំបានលាក់ទុកនៅក្នុងផ្ទះក៏ត្រូវបានសមត្ថកិច្ចរឹបអូសឈើកញ្ញុងទាំង56ដុំបកគលឲ្យសមត្ថកិច្ចជំនាញរដ្ឋបាលព្រៃឈើនាំយកទៅរក្សាទុកនៅផ្នែករដ្ឋបាលព្រៃឈើស្ទងកំពង់ធំខ្ញុំបុរដ្ឋាធ្វើសេចក្តីរាយការណ៍